ដុះលូតលាស់របស់វាមើលទៅធម្មតាទេប៉ុន្តែយើងកលេចទៅមើលគល់វាគឺមេរោគវាវាយប្រហារបាទអញ្ចឹងខាងនេះវាអត់តន់អីទេអញ្ចឹងខាងនេះគល់វានៅធម្មតាទេអត់មានមេរោគអីទេអញ្ចឹងនេះហើយបើសិនជាយើងមើលមិនតន់ត្រូវវាស៊ីជុំវិញហើយតែស៊ីជុំវិញយើងពិបាកនៅក្នុងការព្យាបាលបាទអញ្ចឹងយើងគេឃើញសសមួយកណាត់មីចុះក្រោមបាទវាប្លែកពីគេបាទប្លែកពីគេបើខាងនេះវាអត់មានអីសសនៅក្រោមអញ្ចឹងទេប៉ុន្តែមួយចំហៀងនេះបាទចាប់ពីនេះបាទរហូតដល់ខាងនេះនេះរហូតដល់កន្លែងនេះគឺស្នាមសសហើយដល់ពេលយើងកាយដីមើលអាម្ដុំនេះគឺរឹសអីអាលួយអស់លីងនេះម្ដុំនេះអញ្ចឹងមានន័យថាតរ៉េនម្ដើមនេះគឺរឹសមួយចំហៀងគឺត្រូវបានរងការបំផ្លាញហើយអញ្ចឹងហើយវាផ្កាបានប្រមាណតួងដែរអញ្ចឹងយើងមិនចង់បានផ្លែទេពេលនេះយើងព្យាបាលនេះសិនបាទបានជីកមកឃើញវាទើបស៊ីតិចទេនេះខ្មៅខ្មៅនេះបាទអញ្ចឹងវាស៊ីឆ្លងមករឹសនេះបន្តិចរឹសនេះបន្តិចឆ្លងមកខាងនេះមកកវលនេះអញហើយរៀងចុះទៅក្រោមបន្តិចទៀតបាទអញ្ចឹងយើងបញ្ញាប់ព្យាបាលវាទៅបាទប៉ុណ្ណេះយើងអាចខឹម95%បាទក្នុងការព្យាបាលអត់ឲ្យរីករាលដាលទេអញ្ចឹងអ្វីដែលយើងយកមកព្យាបាលនេះយើងមានទាំងអស់នេះបាទនេះគឺមិនមែនខ្ជូងទេគឺផេះបាទអញ្ចឹងយើងមានផេះប្រហែលជាកន្លះធុងពីត្រូយើងមានកំប៉ុសបាទនេះកំប៉ុសប្រហែលជា3គីឡូបាទនេះកំប៉ុសបាទកំប៉ុសអាចលេនបាទអញ្ចឹងហើយយើងអាចយកគីមីមកព្យាបាលបានទេហើយបន្ទាប់មកយើងមានដីមុខលើបាទនេះដីមុខលើយើងមានមួយធុងពីត្រូហើយខ្មៅខ្មៅខាងនោះគឺយើងមានកាមបាទកាមមួយធុងពីត្រូដែរអញ្ចឹងយើងច្បល់អាសមាសធាតុទាំង4មុខនេះបញ្ចូលគ្នាឲ្យសពទៅបាទហើយបន្ទាប់មកយើងចាក់ជីរបស់យើងនេះបាទអញ្ចឹងជីរបស់យើងនេះប្រហែលជា4លីត្របាទទឹកជីដែលលាយនៅក្នុងទឹកហើយហើយបាទអញ្ចឹងក្រោយពីយើងច្បល់នេះហើយយើងដាក់ជុំវិញគល់វាហើយបាទយើងចាក់ជីរបស់យើងនេះចូលដើម្បីឲ្យសមាសធាតុចិញ្ចឹមមានច្រើននៅក្នុងដីបាទហើយទៅប្រឆាំងមេរោគមួយនេះបាទប៉ុន្តែយើងអត់អាចអញ្ចឹងទេយើងឆ្កឹះអាខ្មៅខ្មៅនឹងអស់បាទឆ្កឹះអស់ហើយចាំយើង ឲ្យយើងឆ្កឹះឆ្កៀលអស់ទៅយើងឃើញថាស្នាមស្នាមជំងឺវារាតត្បាតបាទពីក្រោមនោះមកអញ្ចឹងយើងកោសស្អាតជាងនេះបន្តិចចាំយើងចាក់ចាក់ធ្យូងកាមផេះចាក់អីចូលហើយតបមកយើងចាក់ទឹកជីទឹកថ្នាំដើម្បីបង្កើនចំនួនអតិខំប្រានក្នុងដីបាទកាយហើយយើងច្បល់ដីច្បល់ដីហើយយើងដាក់ជុំវិញគល់អញ្ចឹងមកហើយយើងដាក់ជុំវិញគល់អញ្ចឹងមកបាទគឺយើងមើលទៅមិនមានមេរោគណារាតត្បាតទៀតទេតែយើងធ្វើប៉ុណ្ណេះហើយនេះយើងដាក់បាទហើយយកអត់តន់ចាក់ជីទេចាំយើងចាក់ជីនោះចូលទៀតបាទអញ្ចឹងយើងអត់តន់ចាក់ឯតិចទៀតវាបាលលើកមុនបាទគល់វានោះស៊ីអស់ស៊ីជុំវិញលខិញលខុញអស់បាទឥឡូវក្រោយពីខ្ញុំព្យាបាលប្រហែលជា4 5ខែមកឃើញត្រួយឃើញអីវាឡើងមកវិញបាទនេះត្រួយវាចាប់ដើមឡើងមកវិញបាទអញ្ចឹងមានត្រួយមានអីល្អឡើងវិញហើយហើយសម្បុររៀងខ្មៅជាងមុនទៀតបាទអញ្ចឹងធានាធានា90%ជា